បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ Channel YouTube Campfire Zone មកថ្ងៃនេះ admin នឹងមកធ្វើការអត្ថាធិប្បាយឡើងវិញបាទដែលជាការប្រកួតរបស់កីឡាករឡាវចន្ទ្រាបាទហើយក្នុងវីដេអូនេះដែរគឺមានការប្រកួតរហូតទៅដល់3ប្រកួតរបស់កីឡាករឡាវចន្ទ្រាដែលគាត់ជួបសិតតែលំដាប់កំពូលរបស់ប្រទេសយើងនាពេលបច្ចុប្បន្នបាទមានដូចជាកីឡាករឈឿនវ័យមានដូចជាធឿនធីរ៉ាមានដូចជាធនធីបាទហើយអ្នកទាំងអស់គ្នានេះគឺជំនាន់កូវីដនោះគឺធ្លាប់ប៉ះគ្នាអស់ហើយបងប្អូនបាទហើយឥឡូវនេះបន្ទាប់ពីឃើញកីឡាករ3រូបមានឈឿនវ័យមានធឿនធីរ៉ាធនធីកំពុងតែមានទីផ្សារខ្លាំងហើយក៏មានគេឈ្មោះល្បីល្បាញខ្លាំងនាពេលបច្ចុប្បន្នប៉ុន្តែហាក់ស្ងាត់បន្តិចសម្រាប់ឡាវចន្ទ្រាអញ្ចឹងហើយយើងមកទស្សនាការប្រកួតរបស់ឡាវចន្ទ្រាកាលដែលគាត់ប៉ះជើងខ្លាំងទាំង3រូបនេះវិញបាទហើយថាតើហេតុអីបានជាបច្ចុប្បន្នដូចយើងអត់សូវឃើញមានគេឈ្មោះគាត់ឬក៏ឃើញការប្រកួតធំធំណាដែលមានវត្តមានឡាវចន្ទ្រាបងប្អូនតែគាត់ធ្លាក់សមត្ថភាពខ្លាំងដែលមិនអាចប្រកួតបានឬក៏យ៉ាងណាហើយបើសិនបើសមត្ថភាពគាត់នេះពេលបច្ចុប្បន្នបើសិនជាជួបអ្នកទាំង3នេះម្ដងទៀតតើបងប្អូនយល់យ៉ាងណាដែរបាទបាទឥឡូវកុំឲ្យខាតពេលយូរយើងចូលមកទស្សនាការប្រកួតតែម្ដងការប្រកួតទី1នេះគឺឡាវចន្ទ្រាជាមួយនឹងឈឿនវ័យបាទហើយខ្ញុំកាត់យកតែទឹកទី2ទេដែលជាទឹកសំខាន់ទឹកទី1គឺស្ទាបស្ទងបច្ចេកទេសឥឡូវយើងមកទស្សនាទឹកទី2តែម្ដងជ្រុំដៃដើរចូលធាក់ឆ្វេងតែចូលឆក់អាស្ដាំមួយប្រផិតចុងយមោះពីឡាវចន្ទ្រាទៅលើឈឿនវ័យល្វីគឺមានព្រៀបខាងកម្ពស់ប៉ុន្តែកាលនោះល្វីក៏នៅខ្ចីដែរទាត់ឆ្វេងពីល្វីធាក់ទន្ទោស្ដាំមួយពីឈឿនល្វីចាក់ទន្ទោក្រោមមួយអាឆ្វេងម៉ាងភ្លឹបបាទតែចូលប្រដាប់ការពាររបស់ឈឿនល្វីបន្តិចអញ្ញាកដាលលោកគ្រូទេសរិននេះលោកគ្រូឯងភ្លេចឈ្មោះគាត់បាត់ហើយបងប្អូនអើយតការប្រកួតមកទៀតគាត់ឆ្វេងមួយពីល្វីបាទល្វីរៀងញើតញើមឡាវចន្ទ្រាបាទដែរជារៀមច្បងហើយជាកីឡាករកំពូលរបស់កម្ពុជាយើងហើយកាលពីចំនួន6គុត57 63កីឡា65 67បាទរហូតមកដល់70 71 72នេះក៏មិនទាន់ឃើញមាននរណាគេឈ្នះឡាវចន្ទ្រាអីណាដែរបាទគាត់ឆ្វេងមួយរបស់ឡាវចន្ទ្រាធាក់ស្ដាំពីឈឿនល្វីគ្រាន់តែថាបច្ចុប្បន្នចន្ទ្រាគាត់ឡើងទម្ងន់ដល់ពេលចឹងតែយើងមើលទៅភាពរហ័សរហួនរបស់គាត់គឺមិនសូវដូចពីមុនបាទត្រង់នេះគ្រៀកជាប់គ្រៀកជាប់រុញអឹបយកដៃច្រានមុខរៀមច្បងមួយច្រានត្រៀលើខោដែរចូលខានមើលស៊ីទៅអិនយោបងប្អូនអើយឡើងផ្លិចឈ្មោះអញ្ញាកដាលហើយជាស្រ័យបងប្អូនបាទតាត់ឆ្វេងពីជើងរបស់ឡាវចន្ទ្រាទល់ដៃគ្នាចូលដៃគ្នាទាត់ឆ្វេងខាងលើសងអាឆ្វេងមកវិញពីឈឿនវ័យអ្នកកំពុងធំបាទអ្នកកំពុងធំជាមួយអេដមីនដែរបាទសម្រាប់កីឡាករឈឿនវ័យជុំចិត្តធាក់ស្ដាំមួយដាច់ចន្ទុលភីងពីឈឿនវ័យទៅលើឡាយចន្ទ្រាបងត្រៀងើបមកវិញធ្វើតែមិនដឹងមូចគេខោដាចូលដាចូលទល់ដៃគ្នាមួយអ្នកណាចាញ់អាវុធមុនទាត់ស្ដាំពីឈឿនវ័យម៉ាត់ឆ្វេងពីចន្ទ្រាតែមិនត្រូវគោលដៅត្រង់នេះរុញអឹបមកគៀនសង្វៀនហើយក៏ចាប់គ្រៀកគ្រៀង
សាកកំឡាំងគ្នាមួយចាំមើលណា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 ល្អជាងណាណាអីយ៉ាបួងបានណាបាទប៊ីចូលអាស្នៀតពោះថ្លាន់របស់ឡាយចន្ទ្រីឲ្យកែងបត់តែអាញាកដាក៏សំបំបែកតន់បាទដល់វៃដកឃ្លៀមមួយតោះអាស្ដាំមួយចូលឆ្អឹងជានីពីរឈឿនអវ័យធាក់ឆ្វេងឈឿនអវ័យតោះអាស្ដាំមកជើងទៀតតែចន្ទ្រីលើកជើងបាំងបាំងតោះស្ដាំមកជើងទៀតអើយចូលក្បាលជង្គង់បាទមកជើងរបស់ឈឿនអវ័យចូលក្បាលជង្គង់បាទអញ្ញាកដាដល់ទឹកហើយតែរាប់នេះមកជើងមិញភ្លឹបអូកែងចូលកែងបងអូនបាទมันអាចបន្តការពួតបានទេតែជំនះគឺបានទៅលើចន្ទ្រីសង្ហាគុណខ្មែរបើឡៅចន្ទ្រីបាទហើយទី2នេះគឺការប្រកួតក្នុងកំឡុងពេល Covid ដែរគឺឆ្នាំ2022ឡៅចន្ទ្រីជាមួយនឹងធឿនធីរ៉ាតោះស្ដាំមួយរបស់ធីរ៉ាបច្ចុប្បន្នធីរ៉ាឡើងដល់កម្រិតកំពូលហើយបងប្អូនកំពុងតែជក់ចិត្តជាមួយនឹងធីរ៉ាខ្លាំងបាទជ្រុំជើងដាក់ចូលបោះជង្គង់ស្ដាំពីឡាយចន្ទ្រាជង្គង់ស្ដាំពីធឿនពីឡាយចន្ទ្រាការប្រកួតនេះដូចរៀងសាំញ៉ាំបន្តិចដែរបងប្អូនដោយសារតែអញ្ញាកដាគាត់មើលឃើញថាធឿនធីរ៉ាអត់សូវចេញអាវុធចឹងបងប្អូនបាទហើយគាត់ពុំមានធឿនធីរ៉ារហូតដល់2ដងជង្គង់ស្ដាំជង្គង់ស្ដាំពីចន្ទ្រាបាទនេះអាយ៉ាចប់មួយបាត់ហើយរាប់ធឿនធីរ៉ាមកលើកបាត់ហើយក្នុងទឹកទី2នេះគ្នាបងប្អូនបាទដោយសារតែទឹកទី1គឺអត់មានអត់យកមកទេបាទរនឃើញបាទលោកគ្រូអញ្ញាកដាគឺលោកគ្រូអិនខេមរិនតាទី2រាប់ធីរ៉ាមួយលើកដាក់ចូលបន្តទៅទៀតពីឡាយចន្ទ្រាតួឆ្វេងមួយខាងលើពីចន្ទ្រាម៉ាត់ឆ្វេងធុងទឹកចន្ទ្រាចន្ទ្រាចូលចាប់ចង្គង់ស្ដាំចាក់ចូលចុងចឹងជានីលោកកញ្ញាកណ្ដាលបំបែកអ្នកទាំងពីរចង្គង់ស្ដាំពីចន្ទ្រាចូលចាប់ចង្គង់ឆ្វេងពីធីរ៉ាមកវិញដែរតែលោកកញ្ញាកណ្ដាលបំបែកបានកញ្ញាកណ្ដាលបាទពេលនេះគឺពុំមានធឿនធីរ៉ាមួយលើកថាឲ្យវាយអស់សមត្ថភាពចន្ទ្រាដើរចូលទៅទៀតដើរចូលចង្គង់ឆ្វេងរបស់ធីរ៉ាចាប់គ្រីបអញ្ញាកណ្ដាលបំបែកហើយក៏បាក់ស្ដាំមួយរបស់ធីរ៉ាត្រង់នេះចូលចាប់ពវលទៅពវលមកអញ្ញាកណ្ដាលបវាយទៀតហើយប្រមានទៅលើធឿនធីរ៉ាមួយលើកទៀតបាទពេលនោះគឺធឿនធីរ៉ាគាត់ស៊ីរៀងរៀបដែរបងប្អូនមកឡុងសវណ្ណឌឿននេះហ្នឹងគឺធឿនធីរ៉ាគាត់ហូបអស់ហើយពេលនោះម៉ាត់ឆ្វេងរបស់អាយយចង្គង់បោះអាស្ដាំមួយរបស់ឡាយចន្ទ្រាពេញចុងចឹងជានីបាទឥឡូវអញ្ញាកណ្ដាលសម្រេចម៉េចអូយបាទចុងឆ្អឹងជានីចូលជង្គង់បោះតកោឡៅមានអីនៅបងប្អូនហើយនេះភ្លឹបពីជង្គង់នេះរាប់ម្សាមកឆ្វេងវិឡាយន្ត្រីចាក់ជង្គង់ស្ដាំមួយភ្លឹបនេះនៅបាទឥឡូវជ័យជំនះគឺបានទៅលើកលាករឡៅចន្ទ្រា
ឈ្នះធឿនធារ៉ានៃផ្ដួលឲ្យសន្លប់ត្រឹមទឹកទី2ដោយឡែកឥឡូវយើងមកទស្សនាការប្រកួតជាមួយនឹងធុនរដ្ឋីវិញម្ដងនេះគឺជាជំនួបលើកទី3ដោយលើកទី1ចន្ទ្រាសន្លប់ផុសធុនរដ្ឋីហើយលើកទី2គឺប្រកួតខុសលក្ខន្តិកៈត្រូវបានចាត់ទុកជាមោឃៈបាទហើយនេះជាលើកទី3ហើយជំនាន់នោះគឺជំនាន់កូវីដដូចគ្នាបងប្អូនមកគឺអត់ទាន់មានអ្នកទស្សនានៅក្នុងសង្វៀនទេធាក់ស្ដាំមួយចន្ទ្រាតាត់ឆ្វេងពីរដ្ឋីគូនេះជួបគ្នាបើសិនជាសម័យកាលបច្ចុប្បន្នបើកឲ្យចូលដូចបច្ចុប្បន្នវិញមិនដឹងថាមនុស្សច្រើនប៉ុណ្ណាទេទាត់ស្ដាំមួយរបស់រដ្ឋីទឹកទី3បាទទាត់ឆ្វេងពីចន្ទ្រាទាត់ឆ្វេងចន្ទ្រាទឹកទី1ទី2កាត់ចោលទាត់ឆ្វេងចន្ទ្រាទាត់ឆ្វេងចន្ទ្រាមាត់ស្ដាំរដ្ឋីទាត់ឆ្វេងមាត់ជើងម៉ាំងនៅបើកាងវិញចន្ទ្រាទាត់ឆ្វេងចន្ទ្រាអាយុរដ្ឋីទាត់ឆ្វេងតែត្រូវរដ្ឋីធាក់ស្ដាំមួយចង់ផត់ចន្ទុលដែរពីរដ្ឋីមាត់ឆ្វេងរកអីមាត់ឆ្វេងដេរិចឆក់ទាត់ស្ដាំពីរដ្ឋីទាត់ឆ្វេងមួយអីណាចូលស្ដាំពីក្រោយមួយតែចន្ទ្រាថាអត់បញ្ហាសមានទៅទៀតចង់ភ័យបើចូលដៃរដ្ឋីដំរីថ្វាយផ្កាក៏មាត់ឆ្វេងពីចន្ទ្រាតែរដ្ឋីថយផតធាក់ឆ្វេងតាត់ឆ្វេងពីចន្ទ្រាចន្ទ្រាលោតបាទចង្វាក់ខិចញាក់មួយហើយក៏មាត់ឆ្វេងត្រង់នេះរៀបដកឃ្លារៀងលឿនបន្តិចរដ្ឋីរដ្ឋីនេះឈ្មោះសិនរបស់គាត់គេឈួនម៉ាញមកតាត់ឆ្វេងមួយរបស់ចន្ទ្រាតាត់ឆ្វេងចន្ទ្រាតាត់ឆ្វេងចន្ទ្រាធាក់ស្ដាំពីរដ្ឋីដើរចូលមកតាត់ឆ្វេងរដ្ឋីកិច្ចផត់ក៏សងអាស្ដាំមកក៏អត់ត្រូវដូចគ្នាបាទគូនេះគឺរៀងយូរបន្តិចបងប្អូនបាទគឺ3ទឹកដោយសារតែជាការប្រកួតដ៏ជក់ចិត្តមួយដែរចន្ទ្រាដើរចូលតែធាក់កាត់ឆ្វេងពីថៃរដ្ឋីមួយពីរចាញ់អាវុធអត់រួចទេបាទឡាយចន្ទ្រាព្យាយាមដើរចូលទៅវិញអាយ៉ាយ៉ាមួយពីរឆ្វេងស្ដាំទៅលើធុងទឹកតែចន្ទ្រាថយផតចង្កោងខ្លួនដើរចូលបាទចន្ទ្រាកាលនោះរៀងបថយការវឹកហាត់ដែរបាទរៀងដោះវាពោះរៀងអីតែឥឡូវឃើញរូបរាងមកវិញបដាបដាបងប្អូនបាទឆ្វេងស្ដាំស្ដាំរបស់រដ្ឋីចន្ទ្រាថាអត់បញ្ហាទាត់ឆ្វេងលផុតស្ដាំឆ្វេងពីរដ្ឋីចប់ទឹកទី3ឥឡូវចូលមកទស្សនាទឹកទី4បន្តទៀតយ៉ាជូតជើង1 2ពីថៃរដ្ឋីបាទម៉ាត់ស្ដាំរដ្ឋីទាត់ឆ្វេងចន្ទ្រាម៉ាត់ស្ដាំរដ្ឋីបាទចន្ទ្រានៅតែបន្តដើរចូលទៅរដ្ឋីលោតលោតញាក់1 2 1 2ឆក់អាឆ្វេងម្ដាយចូលចាប់ចូលចាប់ត្រង់នេះបវលមកជុំបវលកែងបត់ស្ដាំមួយរបស់រដ្ឋីកែងស្ដាំរដ្ឋីហើយក៏អីយ៉ាដេផ្លាសេចេញលឿនលឿនទាត់ឆ្វេងពីចន្ទ្រាទាត់ឆ្វេងចន្ទ្រាពីជើងផ្ទួនរដ្ឋីដូចចង់ដូចចង់ចង់រ៉ាមកជើងឆ្វេងមកជើងឆ្វេងទៀតតែកែងបុកស្ដាំរបស់រដ្ឋីដែរមកជើងឆ្វេងខូចដៃបាត់
អាយ៉ូយបាទថយដៃនេះធ្ងន់ធ្ងន់ណាស់បងប្អូនហើយមួយបបដៃក៏ខូចតែមិនចូលចុងឆ្អឹងជានីទៀតហ្នឹងម៉ាត់ឆ្វេងវិញចន្ទ្រាចន្ទ្រាដេញតាមប្រុងអីចាស់កែងឆក់មួយទៀតបាទរាប់មកលើកទៀតធននាទីក្រោកមកវិញកែងអូកែងកោះអាឆ្វេងមួយពេញគុំធៀមបងប្អូនណាបន្តការប្រកួតធ្លាក់ស្ដាំពីរាធីតោះឆ្វេងយន្ត្រានៅសល់1នាទីទៀតក្នុងទឹកទី4បាទចន្ទ្រាអាចបញ្ចប់រាធីត្រឹមនឹងបានអត់លោតប្រុងចង្គង់ហោះបាទតែដេផ្លាសេចេញហើយក៏ឆក់មកដៃរបស់រាធីរាធីចាប់ដើមគេចហើយតួតស្ដាំពីចន្ទ្រាតួតតួតឆ្វេងប៉ុន្តែរាធីធាក់កាត់បានមុនបាទដាក់ចង្វាក់របស់ចន្ទ្រាញាក់មួយពីរស្ដាំឆ្វេងកែងស្ដាំពីរាធីតែតួតស្ដាំចន្ទ្រាអត់ត្រូវចន្ទ្រាដើរចូលបុកកែងឆ្វេងកែងបត់ស្ដាំមកវិញពីរាធីទៅវល់គប់កែងស្ដាំមួយពីចន្ទ្រាចាប៉វលប៉វលចន្ទ្រាចន្ទ្រាអីអើយតាមប្រមាញ់រាធីមែនតើបាទតួតឆ្វេងពីចន្ទ្រាចប់ទឹកទី4មកឥឡូវទឹកទី5ធាក់ស្ដាំមួយចន្ទ្រាតួតស្ដាំម៉ាត់ឆ្វេងហើយយ៉ាងតួតឆ្វេងម៉ាត់ឆ្វេងធាក់ស្ដាំមកវិញពីរាធីញាក់មួយ2មើលណាចាញ់មុនមុនបងប្អូនធាក់ឆ្វេងមួយពីរាធីរាធីចាប់ដើមទុកកុំឲ្យទៅសន្លប់ទេបងប្អូនមកលេងហ៊ានបដូរលេងហ៊ានបដូរជាមួយចន្ទ្រាចន្ទ្រាក៏លេងសូវហ៊ានចូលទៅផ្ដាច់ដែរម៉ាត់ឆ្វេងមកចូលប្រហែលប្រហុសដាច់ខ្លួនឯងវិញលោហ៎ផ្ងាប៉ាយវិញតួឆ្វេងមកជើងផ្លឹបរាប់មកលើកទៀតអូយបាទទឹក4រាប់2លើកទឹក5មកលើកទៀតហ៎ទូមែនមែនមករាធីនេះអូយមកជើងឆ្វេងពេញចុងឆ្អឹងជានីមកកលៀតក្អមមកណៃណាមកជើងគោះដៃគ្នាមួយបាទរាធីថាប៉ុណ្ណឹងបានហើយលោកបងនេះយើងសម្រាកបន្តិចទេលបងដូចជាឈ្នះបន្ទុកខ្ញុំហ្នឹងតួតឆ្វេងមួយពីចន្ទ្រាបាទនិយាយលេងទេបងប្អូនបាទកីឡាករនៅលើសង្វៀនតតកោះជួងពើងមិនដឹងថាណាឈ្នះណាចាញ់អូគោះដៃគ្នាមួយទៀតដកឃ្លាតួតឆ្វេងរបស់ចន្ទ្រា
្វេកាត់អាស្ដាមមួយជើងនេះក៏ល្អដែរពីចន្ទ្រាតែប្រយ័ត្នចូលដៃរទ្ធីលោតបោះឆ្គងហោះមួយទៀតដែររទ្ធីគេចផតបាទសុំគ្នាដកហើមដកឃ្លាបងប្អូនបាទតោះឆ្វេងមួយទៀតពីចន្ទ្រា25វិនាទីចុងក្រោយក្នុងទឹកទី5នៃទឹកចុងក្រោយអញ្ញាកណ្ដាលគឺលោកគ្រូចុងខានមើលបណ្ដាចង់ភ្លេចឈ្មោះអញ្ញាកណ្ដាលអស់លីងអាចុកស្ដាំឆ្វេងពីចន្ទ្រាក៏ចប់ទឹកទី5បាទអញ្ញាកណ្ដាលគឺលោកគ្រូមីរតនៈបាទចង់ភ្លេចអស់ហើយបាទបងប្អូនអើយខានមើលបណ្ដាមករយៈឲ្យខ្ញុំតួតឆ្វេងពីចន្ទ្រាម៉ាត់ស្ដាំពីរទ្ធីតួតឆ្វេងចន្ទ្រាស្ដាំរទ្ធីឆក់ឆ្វេងមួយដៃពេញបៃតខ្ចាយពីចន្ទ្រាម៉ាត់ស្ដាំរទ្ធីសមកវិញតួតឆ្វេងចន្ទ្រានេះរូបភាពយឺតយឺតចប់សពគ្រប់បាទកែងឆ្វេងគាស់នេះក៏រាប់មកលើកទៀតបាទតួតឆ្វេងណែនបាទជ័យជំនះបាទបានទៅលើកីឡាករបងគោលខៀវបាទឡៅចន្ទ្រាបាទយើងប្រកាសមុនតែម្ដងទៅសងសឹកបានសម្រាប់ទៅលើកីឡាករធុនរទ្ធីបាទ